សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលជាអ្នកស្រឡាញ់និងមានជំនឿលើវត្ថុស័ក្តិសិទ្ធិរបស់ខ្មែរយើងបាទជាពិសេសពុកម៉ែបងប្អូនដែលជាអ្នកស្រឡាញ់និងមានជំនឿលើគុជលើនាងពួនលើកាសផូស៊ីលលើវត្ថុប្លែកៗដែលមានវត្តមាននៅលើទីទួលភូមិចាស់ទីទួលបុរាណឬក៏ទីកន្លែងដែលមានអំបែងក្អមអំបែងចានអំបែងធូបបុរាណនៅថ្ងៃនេះវេលានេះខ្ញុំបាទសូមលើកយកវត្ថុទាំងនេះមកចែករំលែកជូនពុកម៉ែបងប្អូនទស្សនាកម្សាន្តហើយរបស់នេះទាំងនេះគឺមានចំនួន6គ្រាប់ឬក៏6អង្គខ្ញុំសូមបញ្ជាក់គឺខ្ញុំបានមានឧបនិស្ស័យរកបាននៅលើទីទួលភូមិចាស់ទីទួលបុរាណឬក៏ទីកន្លែងដែលមានអំបែងក្អមអំបែងចានអំបែងធូបបុរាណហ្នឹងហើយរបស់ខ្លះក៏ខ្ញុំបាទធ្លាប់បង្ហាញរបស់ខ្លះក៏នៅអញ្ចឹងខ្ញុំនឹងលើកយកមកបង្ហាញរួមគ្នាទាំង6អង្គ6គ្រាប់នេះតែម្ដងណាពុកម៉ែបងប្អូនបាទទី1នេះគឺជាបំណែកឆ្អឹងបាទមួយអង្គដែលគាត់កំពុងតែឧបដិកកំពុងតែកកើតឡើងទៅជាផូស៊ីលរបស់នេះជាក់ស្ដែងពុកម៉ែបងប្អូនពិនិត្យណាទស្សនាបាទគឺសាច់ខាងក្នុងនេះឆ្អឹងទេតែខាងក្រៅបែបថានេះណាគាត់ដីឬក៏ថ្មខាំជាប់អញ្ចឹងហើយបើសិនជាទុកឲ្យយូរជាងហ្នឹងអាចថានេះគាត់คล้ายទៅជាផូស៊ីលជាកាសអញ្ចឹងទៅណាហ្នឹងបាទព្រោះអីសាច់ខាងក្រៅហ្នឹងគាត់កំពុងតែតោងចាប់នៅហើយកំពុងតែស្រោបបិទម្ដងតិចហើយហ្នឹងហើយខ្ញុំបាទក៏មិនជ្រាបមិនច្បាស់ថាជាឆ្អឹងមនុស្សឬក៏ឆ្អឹងសត្វហ្នឹងហើយចំណុចនេះខ្ញុំក៏ធ្លាប់ជម្រាបធ្លាប់បកស្រាយហើយមិនបាច់ចង់ដឹងថាជាមនុស្សឬក៏ជាសត្វទេឲ្យតែជាវត្ថុកកើតនិមិត្តឧបដិកឡើងទៅជាបែបនេះហើយគឺជាវត្ថុពិសេសហើយណាហ្នឹងបើសិនជាបូជាថែរក្សាគឺអាចដាក់តាមខ្លួនបានឬក៏ស្រោបធ្វើជាបន្តោងហើយមានដីមួយក្តាប់មកដាក់លើជើងពីតណាឬក៏លើចានលើថាសដែលយើងគិតថាគួរនេះណាសមគួរហើយដាក់របស់ហ្នឹងនៅក្នុងហ្នឹងទៅហ្នឹងឲ្យគាត់សាត់សោយដីព្រោះអីរបស់នេះទៅជាផូស៊ីលហើយគាត់ចូលចិត្តដីហ្នឹងអាហារគាត់គឺដីហ្នឹងតែម្ដងតើតើនៅរបស់បានលើដីគឺអាហារគាត់គឺនៅដីហ្នឹងហើយហ្នឹងនៅក្បែរគាត់ហ្នឹងគឺដីឬក៏កតិចឈើកតិចស្មៅឯហ្នឹងបាទណាហ្នឹងគឺមិនងាយមានដែរណាពុកម៉ែបងប្អូនឆ្អឹងកំពុងតែឧបដិកក៏កើតទៅជាផូស៊ីលបាទបើសិនជាទុកឲ្យយូរដូចខ្ញុំបកស្រាយខាងដើមអញ្ចឹងរបស់នេះអាចទៅជាផូស៊ីលចំតួនេះមិនទាន់ចំតួប្រហែលទេតែអាចបូជាថែរក្សាឬក៏ប្រើបានព្រោះគ្មានស្នាមបាក់បែកទេហើយសាច់ឆ្អឹងក៏មើលទៅឡងខ្មៅចាស់ក្រឹកចាស់ក្រែងហ្នឹងបាទរបស់ទី1ណាពុកម៉ែបងប្អូនបំណែកឆ្អឹងឬក៏បំណែកស្នែងណាឬក៏បំណែកខ្នាយង្គមអីចឹងទៅចំណុចហ្នឹងគឺមិនច្បាស់ទេណាដឹងត្រឹមថារបស់នេះក៏កើតពីសរីរាង្គកាយរបស់សត្វឬក៏មនុស្សហ្នឹងស្នែងឬក៏ឆ្អឹងឬក៏ចង្គមឬខ្នាយចំណុចហ្នឹងគឺមិនច្បាស់លាស់ឲ្យ100%ទេហ្នឹងបាទទី1ហើយបន្ទាប់មកទី2នេះក៏ជាប្រភេទផូស៊ីលដែរបាទណាផូស៊ីលនេះគាត់ទៅបែបថាគាត់ប្រែគាត់คล้ายទៅជាផូស៊ីលចំតួហើយដំបូងឡើយមិនមែនជាផូស៊ីលទេអាចថាជាបំណែកឆ្អឹងចំណុចហ្នឹងគឺរបស់ហ្នឹងខ្ញុំបានដែរនេះគឺទីអង្គទី3នេះជាក់ស្ដែងគឺមានឆ្នោតខួងកដាលអញ្ចឹងកន្លែងឆ្អឹងសរីរាង្គកាយរបស់មានជីវិតហ្នឹងហើយមិនថាមនុស្សសត្វតែចំណុចនេះខ្ញុំអត់មិនជ្រាបមិនច្បាស់ថាជាហៅថាអ្វីឲ្យប្រកបណាហ្នឹងហើយពេលខ្ញុំមិនសូវជាច្បាស់ទេអវិជ្ជវៈឬក៏សរីរាង្គកាយរបស់សត្វឬក៏មនុស្សហ្នឹងជ្រាបយល់មិនអស់អញ្ចឹងណាហ្នឹងហើយមិនគ្រប់បាទខ្លាចហៅខុសគ្នាអញ្ចឹងទៅហ្នឹងហើយគឺអញ្ចឹងហើយរបស់ហ្នឹងក៏អាយុកាល100,000ឆ្នាំក៏คล้ายទៅជាផូស៊ីលហើយសាច់ដីគាត់ស្រោបនៅបិទ
ស្រោបជុំវិញអញ្ចឹងក៏ឡើងទៅជារបស់បែបហ្នឹងណាហើយនៅចំណុចទីទួលភូមិចាស់ទីទួលបុរាណគឺដីម៉ត់ទេដីខ្មៅដីស្រុកគំរៀងខេត្តបាត់ដំបងធម្មតាគឺដីបែបហ្នឹងតែនេះរបស់នេះគឺបែបថាលេចធ្លោជាងគេប្លែកជាងគេហើយនៅចំណុចហ្នឹងគឺខ្ញុំបាទក៏មានបទពិសោធន៍ផ្ទាល់គឺសិក្សាវិភាគយកមុខត្រេះរិះពិចារណាមើលទៅគឺគិតឃើញបែបហ្នឹងណាពុកម៉ែបងប្អូនបាទហ្នឹងហើយក៏មិនចេះតែសបោដែរបែបថាកម្រដែរហ្នឹងចំណុចហ្នឹងគឺអាស្រ័យក្នុងការគិតវិភាគត្រេះរិះពិចារណាដោយការគួររៀងៗខ្លួនណាពុកម៉ែបងប្អូនហ្នឹងបាទគឺជាគុជឬក៏ជាកាសឬក៏ជានាងពួនផូស៊ីលបាទកើតឡើងពីសរីរាង្គកាយរបស់មានជីវិតសត្វឬក៏មនុស្សបាទទី2ហើយទី3នេះក៏ដូចគ្នាដែរដូចនឹងរបស់ទី2ដែរណាតែនេះគាត់បែបថានៅចំណុចផ្សេងហ្នឹងហើយរបស់នេះដំបងឡើយទៅជា fossil បាទ fossil នេះបែបថាគាត់មានដូចជាខ្សាច់ដូចជាដីសូនចូលគ្នាអញ្ចឹងណាពុកម៉ែបងប្អូនគាត់ពុកហ្នឹងពុកទៅជាដីហើយបន្ទាប់មកគឺគាត់ផ្ដុំចូលគ្នាអញ្ចឹងរបស់នេះក៏កើតមកបែបហ្នឹងគឺនៅសន្តានទម្រង់ដើមស្រួលមើលទេវិភាគពិនិត្យមើលទេណាពុកម៉ែបងប្អូនហ្នឹងចំណុចនេះគឺច្បាស់គ្មានស្នាមបាក់បីទេបាទណារបស់ទី3នេះបាទគឺសាច់គាត់មើលទៅឡើងញាក់សាច់តែម្ដងបាទទី3ហើយទី4នេះក៏ជាប្រភេទឆ្អឹងដែរបាទអាចជាឆ្អឹងទំនងខ្នងរបស់សត្វឬក៏មនុស្សដែលវិវត្តខ្លួនវត្តកាយคล้ายទៅជា fossil បាទគឺអាយុកាលមិនតិចឆ្នាំពុកម៉ែបងប្អូនបាទរាប់ពាន់ឆ្នាំបាទហើយនៅចំនួនហ្នឹងគឺខ្មែរយើងនិយមមានជំនឿពេលដែលមនុស្សយើងតែសាក់ខូចស្លាប់ទៅហ្នឹងងាប់ទៅហ្នឹងគឺមិនបូជាទេមិនដុតទេហ្នឹងបូជាបែបថាកប់ណាហ្នឹងកប់អញ្ចឹងមានដូចជាឆ្អឹងសត្វឆ្អឹងថ្មិញធ្គាមខ្នាយកោវិញហ្នឹងគាត់កប់ទៅនៅជាមួយសាកសពហ្នឹងអ្នកដែលតែសាកហ្នឹងណាមនុស្សតែសាកហ្នឹងអញ្ចឹងរបស់ខ្លះក៏ឧបដឹកក៏ផ្ដុំធាតុទាំង4ទឹកដីភ្លើងខ្យល់ក៏កើតទៅជា fossil ហើយកើតទៅជាថ្មហ្នឹងហើយដោយកលែងរបស់ខ្លះសរបស់ខ្លះក្រហមខ្មៅអញ្ចឹងទៅបាទមិនដូចគ្នាទាំងអស់ទេគឺច្រើនទម្រង់ច្រើនសន្តានបែបបត់ហ្នឹងបាទអញ្ចឹងរបស់ទី4នេះគឺជាឆ្អឹងដែលវិវត្តខ្លួនវត្តកាយคล้ายទៅជា fossil ឬក៏ជាថ្មរបស់នេះខ្ញុំមានឧបនិស្ស័យបានជួបហ្នឹងប្រហែលជា1ទៅ2 3ដែរបាទហ្នឹងសាច់ស្តៀងគ្នាបាទឆោពណ៌កាឡាបែបថាសំណាញ់ខាងក្រៅនេះគឺ fossil ចំតួតែម្ដងបាទចំបាទនេះស្នូលកដាលមើលមកខាងទៅមកខាងឃើញអញ្ចឹងណាពុកម៉ែបងប្អូនស្អាតមែនទែនតើតួនៅរបស់នេះគឺអាចស្រោបធ្វើជាបន្តោងឬក៏ដាក់តាមខ្លួនឬក៏ដាក់លើជើងពានសម្រាប់បូជាថែរក្សាហ្នឹងរបស់អមតៈរបស់មិនសាបសូន្យអញ្ចឹងណាពុកម៉ែបងប្អូនដូចខ្ញុំធ្លាប់បកស្រាយធ្លាប់ជម្រាបហើយរបស់ទាំងនេះគឺបើខាងរោគស៊ីខាងចំនួនវិញគឺមិនខ្វះហូបទេហ្នឹងមិនទំយងណាហ្នឹងរោគស៊ីចេះតែដាក់ជាលូតលាស់កាក់កបកោតកាវាគុំអញ្ចឹងទៅហ្នឹងហើយកម្លាំងកំហែងមកមួនបែបថាមានរិទ្ធិតិចបាទមិនទំយងហ្នឹងមិនធ្លាក់ក៏ធ្លាក់មិនយូរដែរហ្នឹងដោយសារតែចំណុចធ្លាក់ហ្នឹងយើងសាងអ្វីយើងដឹងលូតយើងហើយហ្នឹងបាទទី4ទី1ទី2ទី3ទី4ហើយទី5នេះជាដូចជានាងពួនប្រភេទនេះអាចថាជានាងពួនឫស្សីឬក៏ជាបំណែកក្អមណាពុកម៉ែបងប្អូនបំណែកក្អមបំណែកចានបុរាណដីដុតហ្នឹងដល់ពេលដែលគាត់មានអាយុកាល100,000ឆ្នាំរបស់នេះតែងតែនិមិត្តឬបើថាឧបដឹកក៏កើតឡើងតាមធម្មជាតិតាមពេលវេលាអញ្ចឹងទៅមួយថ្ងៃពេលវេលាចេះតែទៅមុខរបស់នេះចេះតែរត់តាមទឹកតាមដីអញ្ចឹងណាប្រែប្រួលទៅក៏រសឹកទៅជារូបសន្តានបែបហ្នឹងទម្រង់របស់គាត់មើលទៅគ្មានស្នាមបាក់បែកទេជាក់ស្ដែងពុកម៉ែបងប្អូនទស្សនាឃើញស្រាប់ហើយណាគឺសាច់គាត់លាយដូចជាខ្សាច់ដូចជាដីផ្ដុំធាតុចូលគ្នា
របស់នេះបើមិនជានាងពួនឫស្សីក៏ជាបំណែកក្អមឬក៏បំណែកចានបាទដែលសាងឡើងពីដីដុតណាដល់ពេលគាត់យុការួចប៉ុនឆ្នាំអញ្ចឹងក៏នឹងនិមិត្តឧបដិកក៏កើតតាមពេលវេលាអញ្ចឹងទៅហ្នឹងហើយក៏ខ្លះជាវត្ថុស័ក្តិសិទ្ធិក៏មិនណយដែរណាពុកម៉ែបងប្អូនពិសេសដែរហ្នឹងរបស់ទៅទីបែបនេះហើយមិនធ្វើទេហ្នឹងទៅជានាងពួនទៅជាគុជហើយហ្នឹងបានទី5ពុកម៉ែបងប្អូនហើយបន្ទាប់មកគឺទី6នេះបាទញាក់សាច់តែម្ដងទី6នេះគឺជាថងដេងបាទថៃហៅថងដេងខ្មែរយើងហៅថាគុជរបស់នេះអាចថាជាថ្លើមឬក៏ជាបេះដូងរបស់មានជីវិតដូចជាសត្វឬក៏មនុស្សដែលគាត់បែបថាយុកាលុយប៉ុនឆ្នាំនឹងរបស់បុរាណគឺយុកាលុយប៉ុនឆ្នាំរបស់ទីទួលភូមិចាស់បុរាណណាពុកម៉ែបងប្អូនចំណុចហ្នឹងគឺខ្ញុំធ្លាប់បកស្រាយច្រើនដងហើយបាទដដែលអញ្ចឹងខ្លាចប៉ះពាល់អារម្មណ៍ពុកម៉ែបងប្អូនអញ្ចឹងទៅចំណុចសាច់គាត់ពុកម៉ែបងប្អូនឃើញជាក់ស្ដែងគឺរបស់នេះប្រែប្រួលតាមពេលវេលាពេលខ្លះរៀងប្រផេះពេលខ្លះរៀងក្រហមឆើតអញ្ចឹងទៅណាឈាមជ្រូកអញ្ចឹងទៅគ្មានស្នាមបាក់បែកទេបាទហ្នឹងគឺជាសេរីរាង្គកាយរបស់សត្វឬក៏មនុស្សដែលខ្លាយទៅជាផូស៊ីលទៅជាថ្មអញ្ចឹងហ្នឹងបាទទៅជាគុជទៅជានាងពួនសត្វមានញៀនមានតួអង្គឬក៏មានគេកាន់គឺបែបហ្នឹងនៅសល់សេរីរាង្គកាយគាត់ណាមួយបន្សល់នៅហើយមិនថាកប់ដីអាយុកាលប៉ុណ្ណាទេគឺនៅសល់ហើយរបស់ពិសេសហើយមនុស្សរៀនអាគមរៀនមានវិជ្ជាមានសិលមានបុណ្យអញ្ចឹងទៅបែបថាការគាត់នៅមានជីវិតទាំងសត្វទាំងមនុស្សហ្នឹងគាត់មានញៀនមានតួអង្គកាន់អញ្ចឹងទៅគេកាន់អញ្ចឹងពេលដែលតៃសាកទៅកប់ដីពុកផុយរលួយយ៉ាងណាក៏នៅមានចំណុចណាមួយដែលគាត់មិនសាបសូន្យគាត់នៅបន្សល់នៅវត្ថុកម្រវត្ថុពិសេសហ្នឹងអញ្ចឹងបកគលណាបានជួបបានឃើញហ្នឹងគឺសិតសឹងថាជាឧបនិស្ស័យបាទយើងយកមកទុកដាក់ថែសាបូជាគឺជួយគ្រប់គ្រងរបស់នេះគឺពិសេសខ្លាំងតែម្ដងថៃគេមានជំនឿណាស់បាទតាក់ទងនឹងរបស់ដែលវិវត្តខ្លួនបុតកាយខ្លាយទៅជាផូស៊ីលទៅជាថ្មនេះបាទរបស់មិនសាបសូន្យរបស់អមតៈបាទបាទអញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងពុកម៉ែបងប្អូនហើយតាក់ទងនឹងរបស់នេះពុកម៉ែបងប្អូនគិតថាស្រឡាញ់អង្គណាមួយណាក៏អាចចែកជាវតាមការស្រឡាញ់បានសូមទំនាក់ទំនងតាម Facebook របស់ខ្ញុំបាទផ្ទាល់និងលេខទូរស័ព្ទនៅខាងក្រោមคลิปវីដេអូនេះបាទជាជំរាបក៏សូមអរគុណហើយក៏សូមអភ័យទោសរាល់ការបកស្រាយបើសិនជាមានចំណុចត្រង់ណាមិនសមរម្យសូមពុកម៉ែបងប្អូនជាសាខ្ញុំបាទផងបាទអរគុណច្រើនបាទសូមគោរពលា